Thomas Edison 1847-1931 Thomas Edison កើត នៅ Milong, Ohio លោក ជា ជនជាតិ អាមេរិកាំង រស់ ក្នុង ត្រកូល គ្រួសារ ដ៏ ក្រីក្រ មួយ Edison ត្រូវ បង្ខំ ចិត្ត ទៅ រក ស៊ី តាំង តែ ពី អាយុ 12 ឆ្នាំ ក៏ ប៉ុន្តែ ទោះ ជា ស្ថិត នៅ ក្នុង ស្ថានភាព ដ៏ លំបាក យ៉ាង នេះ ក្តី កុមារ Edison នៅ តែ ស្រឡាញ់ ជក់ ចិត្ត រៀន សូត្រ ដោយ ខ្លួន ឯង ជា ពិសេស ចូល ចិត្ត ធ្វើ ការ ពិសោធន៍ រូប វិទ្យា និង គីមី វិទ្យា ចាប់ តាំង តែ ពី អាយុ 15 ឆ្នាំ Edison បាន ចាប់ ផ្ដើម កសាង បុព្វហេតុ នៃ ការ រក ឃើញ ថ្មី មួយ ដោយ បង្កើត ម៉ាស៊ីន សាប់ ទូរស័ព្ទ ជា លើក ដំបូង បង្អស់ ជាមួយ នឹង ហង វ៉ាន់ ខ្សែ លួស ដែល គេ ក្រវ៉ាត់ ចោល នៅ អាយុ 22 ឆ្នាំ Edison បាន សហគ្រាស ជួសជុល ម៉ាស៊ីន មួយ ហើយ មិន យូរ ប៉ុន្មាន បាន ក្លាយ ទៅ ជា អ្នក បច្ចេកទេស ដ៏ ល្បី ល្បាញ ពេញ ទាំង ពិភព លោក ក្នុង មួយ ជីវិត ធ្វើ សកម្មភាព ដ៏ ពុះ កញ្ជ្រោល របស់ ខ្លួន លោក បាន ផ្ដល់ ឲ្យ មនុស្ស លោក នៅ ការ រក ឃើញ ថ្មី ជាង 1000 មុខ ដ៏ មាន តម្លៃ ដូច ជា ម៉ាស៊ីន ជ្រៀង ទូរស័ព្ទ អំពូល ភ្លើង ម៉ាស៊ីន អគ្គិសនី បរាជ័យ នៃ ការ ពិសោធន៍ មួយ អាយុ 15 ឆ្នាំ Edison ត្រូវ ទៅ រក លុយ ចិញ្ចឹម គ្រួសារ តាម វិធី បោះ ពុម្ព កាសែត លក់ ឲ្យ អតិថិជន នៅ តាម រទេះ ភ្លើង ជាមួយ នឹង គំនិត ច្នៃ ប្រឌិត របស់ ខ្លួន Edison បាន ធ្វើ ឲ្យ ទំព័រ កាសែត កាន់ តែ មាន សម្រាប់ ទទួល បាន ការ ពេញ ចិត្ត ពី អតិថិជន ហេតុ នោះ ក្រុម ហ៊ុន រទេះ ភ្លើង បាន ត្រៀម ខ្លួន រួច ជា ស្រេច រៀបចំ នៅ ទូរដ្ឋ ភ្លើង មួយ ដោយ ឡែក ធ្វើ រោង ជាង បោះ ពុម្ព កាសែត សម្រាប់ ផ្ដល់ ឲ្យ ចាំង វាង កាសែត តូច ច្រមុះ នេះ ថ្ងៃ មួយ រដ្ឋ ភ្លើង កំពុង តែ រត់ សំឡេង ផ្ទុះ មួយ ដ៏ ខ្លាំង ព្រឹករួច បាន លាន់ លឺ ឡើង អ្នក ដំណើរ ក៏ ផ្អើល ឈូ ឆ រដ្ឋ ភ្លើង ក៏ បាន បញ្ឈប់ ដំណើរ បន្ទាប់ ពី នាទី ដ៏ គួរ ឲ្យ ភិត ភ័យ នោះ គេ បាន រក ឃើញ ប្រភព នៃ គ្រោះ មហន្ត រាយ នេះ ការ ពិត លោក ចាង វាង កាសែត តូច ច្រមុះ បាន ប្រើប្រាស់ ទូរដ្ឋ ភ្លើង សម្រាប់ ខ្លួន មិន ត្រឹម តែ ធ្វើ ការ បោះ ពុម្ព កាសែត ប៉ុណ្ណោះ ទេ គឺ នៅ បាន ដំណើរ ការ ពិសោធន៍ ផ្សេង ផ្សេង ទៀត នៅ លើក នេះ ដោយ ធ្វើ ប្រហែស Edison បាន ធ្វើ ឲ្យ ផ្ទុះ ទូរដ្ឋ ភ្លើង ហើយ ប្រហែល តែ 1 វិនាទី ទៀត ជីវិត របស់ Edison ក៏ នឹង ត្រូវ បាត់ បង់ ទៅ ផង ដែរ លោក ប្រធាន រដ្ឋ ភ្លើង ខឹង ច្រឡោត យ៉ាង ខ្លាំង ក្រោយ ពី បាន ដឹង នៅ រឿង នោះ គាត់ ដាច់ ខាត ត្រូវ តែ បណ្ដេញ ក្បាល អនាគត អ្នក ប្រាជ្ញ យើង នឹង ឲ្យ រើ គ្រឿង ពិសោធន៍ កំពេច កំពុក ចេញ ពី ទូ រដ្ឋ ភ្លើង មួយ រំពេច នឹង ប្រើ សំដី គំរាម កំហែង ដល់ Edison ថា ប្រយ័ត្ន ណា ឲ្យ តែ ឯង បន្ត លបែង ចង្គួត បែប នេះ ទៀត គង់ តែ មាន ថ្ងៃ អស់ ជីវិត ហើយ ថែម ទាំង អន្តរាយ ដល់ ជីវិត អ្នក ដទៃ ទៀត មិន ខាន តែ យុវជន ដែល ស្រឡាញ់ ការ ចេះ ដឹង មិន យក ត្រចៀក ស្ដាប់ សំដី ទាំង នោះ ឡើយ ម្នាក់ ឯង ជាមួយ បាត ដៃ ទាំង ពីរ Edison បាន ឈាន លើ មាគា ឯកតកម្ម វិទ្យាសាស្ត្រ យ៉ាង អង្អាច ក្លាហាន លបែង បោក ប្រាស់ មួយ ទៀត ឆ្នាំ 1879 ក្នុង ពិធី តាំង ពិព័រណ៍ មួយ នៅ ប៉ារីស គេ បាន តាំង ម៉ាស៊ីន ជ្រៀង មួយ ដែល Edison បាន ផលិត នៅពេល ដែល ឮ សំឡេង មនុស្ស លាន់ ចេញ ពី គ្រឿង បំពង សំឡេង នៃ ម៉ាស៊ីន ជ្រៀង បុរស ត្រកូល អភិជន មួយ រូប ដែល មាន មុខ នៅ ទី នោះ មិន ព្រម ជឿ ដាច់ ខាត ចំពោះ ការ រក ឃើញ ម៉ាស៊ីន នេះ ឡើយ វា ជា លបែង បោក ប្រាស់ មួយ ទៀត ហើយ ខ្ញុំ សូម អះ អាង ថា គឺ អ្នក បញ្ជា ម៉ាស៊ីន នោះ ឯង ដែល បញ្ចេញ សំឡេង នោះ បុរស ស្ទុះ ទៅ បិទ មាត់ អ្នក បញ្ជា ម៉ាស៊ីន ជ្រៀង តែ គួរ ឲ្យ អាណិត ណាស់ ទុក ជា បុរស ត្រកូល អភិជន នោះ ប្រឹង រក គ្រប់ មធ្យោបាយ ដើម្បី វេច មុខ លបែង បោក ប្រាស់ នេះ យ៉ាង ណា ក៏ ដោយ ក៏ ម៉ាស៊ីន ជ្រៀង នៅ តែ បន្ត បញ្ចេញ សំឡេង របស់ ចម្រៀង ដដែល ប្រយោជន៍ របស់ ទ្វារ 1 Edison ជា អ្នកជការ នឹក ឃើញ ដល់ បណ្ដា មធ្យោបាយ ដើម្បី ឲ្យ ធូរ ស្រាល កម្លាំង ពលកម្ម លោក បាន រក ឃើញ កន្លែង សម្រាប់ ប្រើ ការ រក ឃើញ ថ្មី ថ្មី ដោយ មិន ថា នៅ កន្លែង ណា ឡើយ ថ្ងៃ មួយ មាន មិត្ត ម្នាក់ មក លេង ជាមួយ លោក គាត់ ដំអូន ថា ទ្វារ នៅ ខាង ក្រៅ ធ្ងន់ ពេក Edison ផ្ទុះ សំណើច គ្មាន អី គួរ ឲ្យ ត្អូញ ត្អែ ទេ បើសិន ជា បង ឯង ដឹង ថា ភ្ញៀវ គ្រប់ រូប ដែល មក កាន់ ទី នេះ ពេល រញ ទ្វារ ចូល មក ម្នាក់ ម្នាក់ បាន ជួយ បូម ទឹក ចំនួន ខ្ញុំ ដល់ ទៅ 30 លីត្រ បង្ហូរ ទៅ ដាក់ អាង នៅ លើ ដំបូល ផ្ទះ ការ ពិត ឯកតកម្ម យើង បាន ឆ្លៀត ប្រើ ទ្វារ ចេញ ចូល ដើម្បី ឲ្យ ទៅ ជា ម៉ាស៊ីន បូម ទឹក សម្រាប់ បង្ហូរ ទឹក ទៅ កាន់ បន្ទប់ ទឹក នានា លទ្ធផល នៃ ការ ប្រុង ប្រយ័ត្ន Edison ធ្វើ ការ ងារ អ្វី មួយ ដោយ ម៉ត់ ចត់ ណាស់ មិន ចំពោះ ឯកតកម្ម ណា មួយ ឡើយ លោក តែង តែ តស៊ូ ធ្វើ ការ ពិសោធន៍ មួយ ហើយ មួយ ទៀត
រហូតបានទទួលលទ្ធផលដោយបំណងដូចជាក្នុងពេលស្រាវជ្រាវពីអាគុយជាដើមលោកត្រូវធ្វើពិសោធន៍ដល់ទៅ50ពាន់លើកចំណែកក្នុងការរកវត្ថុធាតុសម្រាប់ធ្វើរេស៊ីស្តង់អំពូលភ្លើងតួលេខនៃការធ្វើពិសោធន៍ឡើងដល់ទៅ8ពាន់លើកដែរមិត្តម្នាក់សួរលោកថាបងឯងមិនឃើញថាធ្វើបែបនេះជាការប្រុងប្រយ័ត្នហួសហេតុពេកទេឬអេឌីសុនឆ្លើយតបវិញ មានអ្វីដែលថាហួសហេតុនោះបើសិនជាគ្មានការពិសោធន៍50ពាន់លើកមុននោះវាប្រកាសជាគ្មានអាគុយគំរូ50001ដែលខ្ញុំបញ្ជាក់នេះឡើយអាគុយទី50001នេះគឺជាអាគុយដែលយើងប្រើរហូតមកទល់បច្ចុប្បន្ននេះដើម្បីសម្រេចបានគោលដៅនៅពេលធ្វើការពិសោធន៍រោគវត្ថុធាតុសម្រាប់ធ្វើរេស៊ីស្តង់អំពូលភ្លើង អេឌីសុនត្រូវរិះរោបអស់ពេលយ៉ាងយូរនៅតែមិនទាន់សម្រេចបានគោលបំណងលោកបានចាត់មនុស្សម្នាក់ឲ្យទៅដល់ប្រទេសជប៉ុនរោគទិញរឹងសៃពោកមួយប្រភេទដែលសរសៃរបស់វាអាចឆ្នៃធ្វើជាធ្យូងវត្ថុធាតុដើមស្របទៅនឹងសំណពោជាការកំណត់របស់លោកអ្នកដែលបានចាត់ទៅបង្ហាញនៅការអល់ឯកតើរេស៊ីស្តង់អំពូលភ្លើងមួយគួរតែចំណាយកម្លាំងដល់ថ្នាក់នឹងឬ អេឌីសុនបញ្ចេញទឹកមុខមឹងម៉ាត់រួចក៏និយាយណែមិត្តសម្លាញ់ធ្វើការជាមួយខ្ញុំសូមកុំនិយាយដល់ការខាត់បងកម្លាំងអីតែគួរសម្លឹងទៅកាន់គោលបំណងដែលយើងត្រូវការមេរៀនសម្រាប់អ្នកស្កប់ស្កល់និយមមានមួយលើកនោះអេឌីសុនបានប្រគល់ឲ្យសហការីរបស់ខ្លួនស្រាវជ្រាវរចនាសម្ព័ន្ធកម្លាំងម៉ាស៊ីននាវាមួយទឹកមួយ សហការីនេះបានយកមកឆ្លងនៅវិធានការ3ដែលតាំងពីលើកនោះត្រូវអេឌីសុនបដិសេធទាំងអស់ដល់លើកទី4សហការីនិយាយថាខ្ញុំបានពិចារណារកគ្រប់របៀបហើយតែមិនអាចធ្វើអ្វីឲ្យលើកនេះទៀតបានទេប៉ុន្តែ2ថ្ងៃក្រោយមកអេឌីសុនអញ្ជើញសហការីនោះមកជួយលោកហើយបង្ហាញឲ្យមើលព្រមគ្នានៅវិធានការ40ខុសប្លែកពីគ្នា ដែលអេឌីសុនសម្ដែងឲ្យឃើញជាក់ស្ដែងការពិតដើម្បីបង្ហាញជាគំរូពីការប្រុងប្រយ័ត្នដល់សហការីរបស់ខ្លួនអេឌីសុនបានចំណាយពេលស្រាវជ្រាវលើគ្រប់ជ្រុងជ្រោយនៃបញ្ហាហើយបានដាក់បន្ថែមនៅវិធានការសំស្របផ្សេងៗជាច្រើនទៀតដើម្បីបញ្ជាក់ឲ្យឃើញថាចំនួន 4 មិនទាន់ជាឯកតាលេខធំជាងគេទេពាក្យទូមានដ៏មានប្រយោជន៍ ថ្ងៃណាមួយដែលអេឌីសុនបដិសេធមិនទទួលជួបជាមួយអ្នកឯកតកម្មពាក់កណ្ដាលរដូវដែលមិនព្រមស្រាវជ្រាវរករកហើយចេះតែស្រមៃចង់ឆក់បានលទ្ធផលព្រមៗឡើយមានម្ដងនោះជនម្នាក់បានមកជួបអេឌីសុនហើយសួរថាជម្រាបប្រសាសន៍លោកខ្ញុំកំពុងចង់រកឲ្យឃើញនៅអង្គធាតុមួយដែលអាចនឹងរលាយចូលក្នុងគ្រប់វត្ថុធាតុដែលជាសូលូសិនមួយដ៏អស្ចារ្យ ខ្ញុំមកនេះដើម្បីសុំលោកជួយបង្ហាញណែនាំផ្លូវដែលត្រូវដើរអេឌីសុនសើចញញឹមជម្រាបប្រសាសន៍លោកមុនពេលលោកគិតឃើញដល់ការរកឃើញថ្មីនៅអង្គធាតុរលីដ៏អស្ចារ្យនោះសូមលោកពិចារណាមើលតើវាអាចនឹងដាក់នៅក្នុងអ្វីបានសិនអ្នកបង្កើតថ្មីអៀនរឹងខ្លួនពេលនោះទើបដឹងថាខ្លួនពិតជាល្ងង់ផ្លៅមែនមេគីខ្លាយទៅជាអ្នកប្រាជ្ញ មានមនុស្សខ្លះបានសួរអេឌីសុនថាជម្រាបប្រសាសន៍លោកតើអ្នកបង្កើតថ្មីគ្រប់រូបត្រូវការនៅលក្ខខណ្ឌអ្វីខ្លះអេឌីសុនឆ្លើយតបចំពោះអ្នកបង្កើតថ្មីទេពកោសលដែលទេវតាប្រទានឲ្យមានតែ 1% ប៉ុណ្ណោះចំណែកកៅ90%ទៀតគឺពឹងលើកម្លាំងញើសឈាមនិងទឹកភ្នែកដែលយើងខិតខំប្រឹងប្រែងដល់ខ្លួនឯងគុណសម្បត្តិនិងការខ្វះខាតរបស់អេឌីសុន អេឌីសុនជាមនុស្សដែលមានការប្រឹងប្រែងដ៏មហាអស្ចារ្យជារៀងរាល់ថ្ងៃលោកធ្វើការដល់ទៅ12ម៉ោងក្នុងបន្ទប់ពិសោធន៍លោកប្រឹងប្រែងធ្វើពិសោធន៍អស់ពីករណីមួយដល់មួយរហូតរកឃើញវិធីដោះស្រាយបានយ៉ាងសមស្របបំផុតតែនៅពេលយកចិត្តទុកដាក់ដល់ការអនុវត្តលោកមានការខ្វះខាតមួយដោយមើលស្រាវត្រឹស្ដីអ្នកបច្ចេកទេសអូទ្រីនីកូនតេស្លាបានកត់សម្គាល់ពីអេឌីសុនថា បើសិនជាគាត់ធ្វើធ្លាក់មកជុលមួយដើមនៅក្នុងគំនរចំបើងគាត់នឹងរើចំបើងម្ដងមួយទងម្ដងមួយទង
đầy rộp đòi mân rộp vô rịt gật mơ ta một chút lẹt nơi còn lại nà lời. Nóng đầm nạc ca phơ bộ lọc cam với chia xa rộp bọc luôn lốp. Lốp trở bọn khát cầm lắng bộ lọc cam dàng hốt nát xàm sọ phía rối, ngay ca nghĩa rộp bọc lộp hoàng đáy.